ពេលដែលខ្ញុំសងប្រេងគ្រប់កម្មវិធី កម្មវិធីសួរទៅលើកទី1ឆាកដំបូងអីចឹងតែមួយបបោមួយសុំថាជាឆាក final យកហ្មង បាទ បងតែបងតែខ្ញុំសុំគាត់ ចាបង កន្លែងមុខបន្តិចអាពេលទៅចូលដំបូងបន្តិចនេះខ្ញុំឃើញគាត់មានកលុកកលៈល្អមែនតើសុំអំពីមុខ សុំសុំ បន្តិច ដំបូងទៅមើ សុំ លបាទ ឥឡូវសុំ កន្លែង បានអត់ លើកដាក់ រាប់ ចូល តិចមក OK តោះ បានបានបាន រាប់ 1 2 នេះជាកវីចេញមកលើដីថ្មីមាន14រាជសីគឺនៅរាជធានីចេញមកដើរលើដងវិធីដល់អ្នកថតរឿងខ្លីលើកវីលេងខីនេះពីលោកចាស់ថាមើលមិនពីលោកថ្មីកូនប្រកបមីងចៃលើទៅដី PV អស់ PV គេហៅតែព្រៃវែងពេលដែលខ្ញុំសងប្រេងគ្រប់កម្មវិធី កម្មវិធី កម្មវិធីកម្មវិធី Cambo Rapper សង ដំបូងសូមអញ្ជើញការ comment ពីខូចសុងហា យ៉ាបងចង់ចេះចង់ចុចដែរណាប៉ុន្តែបងគិតថាចង់កដោឲ្យបងបងចុះ អូយ៉ូយ៉ូយ៉ូ ឲ្យតែមិនចុចចេញកដោរហូត ចេញជាកាដូចា ហ្នឹងហើយនិយាយទៅយើង និយាយ និយាយ ទៅ យល់ សុខហា លយទៅ សុខហាមនុស្សមនុស្សល្អរហូត បាទ ហ្នឹងហើយ បងដឹងតែដដើមឈ្នះហ៎ បងប្អូនយើងទេណានេះ គាត់តែបងប្អូនយើងទេ សុទ្ធតែបងប្អូនយើងទេ បងនិយាយទៅ ទេបងពេលខ្លះអត់ដឹងទេណារឿងហ្នឹងហ៎បង Yeah នៅក្នុងបេះដូងខ្ញុំតែពេលខ្លះ អញ្ចឹងហ៎ បាទបង OK អូ តោះ ខេបងសម្រាប់បងបងមើលទៅបូបូគឺ professional ហើយបងស្ដាប់ទៅ clean មែនតើ smooth មែនតើមានន័យថា clean smooth មែនតើចូលភ្លេង perfect ហើយអ្វីដែលបងសង្ឃឹមបងចង់ឃើញថ្មី ថ្មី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  បង ហើយបងបងសរសើរទឹកចិត្តផ្នត់គំនិតមួយដែលថាអត់លាក់ពេលប្រឡងណា បាទបង ធម្មតាទេតែពេលប្រឡងមាន100អូយលាក់50សិនណាលាក់50សិនណា ហ្នឹងហើយ បេក្ខជនបេក្ខជនគេផ្សេងមកគេដាក់150ម៉ាំងធ្លាក់យើងបាត់ ធ្លាក់បាត់ ហ្នឹងហើយស្ដាយអញ្ចឹងក៏លើកទឹកចិត្តហើយក៏សូមសំណាងល្អជាមួយនឹងខូចទាំង3នាក់នេះបាទ បាទអរគុណច្រើន អរគុណច្រើន ខូចសុងហាអរគុណច្រើនសម្រាប់ការ comment ល្អៗ OK សូមអញ្ជើញឥឡូវឃើញថា3នាក់គួរអញ្ជើញមួយណាមុន whatever សូមអញ្ជើញខុចសីមាចុះ មែន ចាចា ចា សុបង ភាពជឿជាក់ដែលគាត់អឺ perform អំបញ្ញមិញគឺ full មែនតើ full option សម្រាប់ខ្ញុំ បាទជាគេហៅជាជាកញ្ចប់ ជាកញ្ចប់ យ៉ា ចា យ៉ា ជាពិសេសដូចខ្ញុំធ្លាប់បាននិយាយអញ្ចឹងសម្រាប់ការ perform របស់គាត់នៅលើ stage មួយនេះអស្ចារ្យមែនតើបាញ់មិញចាហើយមួយទៀតការលើកដាក់សលេងកន្លែងឆ្ងាញ់ឆ្ងាញ់បន្តិចបន្តិចដែលគាត់អឺកលុកកលាក់លើកដាក់ថ្នមអីហ្នឹងគឺជា style របស់ខ្ញុំហើយខ្ញុំជួយចិត្តបែបហ្នឹង មើលទៅអាជីពហ្មងណាចង់និយាយចឹងណាហើយបើនៅមួយនេះអាជីពអញ្ចេះទៀតកប់ហ្មងនេះ អូ អត់ទេខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាអពូសង្ហាដូចចាក់ខ្សែខ្ញុំមិនទេ អត់ទេនិយាយទៅខាងនោះដូចអត់ក្បែរដៃទេ អត់ក្បែរដៃ យើងធម្មតា អញ្ចឹងយើងត្រូវជាដៃគូសហការ យើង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 ខ្សែគប់អ្នកនៅក្បែរក្បែរយើង សង្ហា មែនទេ គេហៅថាជួញចិត្តជាជាងជួញឆ្ងាយ តែពិតចង់ចាក់ដែរតែចាក់អត់ដល់ ចាស់ចូល ហើយ អូ ទៅ ខេ ឆុងអត់ដល់ ខាងនោះសិតខាងមួម៉ៅក្តៅក្រហាយអញ្ចឹង អញ្ចឹង បាទ ចូលចិត្តទេអ្នកចែ បាទ អរគុណ OK Bobo you're a superstar today បាទអរគុណច្រើនបង ហើយអឺបងគិតថាវត្តមានប្អូនថ្ងៃនេះវាបានបើកបង្ហាញទៅឲ្យបេក្ខជនយើង ដែលអត់បានជាប់នៅវគ្គនេះឲ្យមកមើលថានេះ Bobo is back a superstar យល់ទេ បាទបងបាន ហើយមានចំណុចខ្វះខាតតិចតួចថ្ងៃហ្នឹងរត់ដេញតាមដង្ហើមអត់ទាន់ បាទបងខ្ញុំ ហើយយ៉ាហើយបងគិតថាអាហ្នឹងឯងដែលអត់មានគេជួយរៀបចំពីក្រោយតែបើមានបងជួយរៀបចំពីក្រោយកាន់តែអែម យោហូ រៀបចំ គូគូគូ OK បូបូបងគិតថាបូបូមកគឺត្រៀមដឹងតែឆ្លងផុតវគ្គនេះហ្នឹងមែនអត់បាទបង OK អញ្ចឹងសម្រាប់បងអត់មានអីនិយាយច្រើនទេហើយបងចុចយកមានន័យថា you did good មានន័យថា good job សម្រាប់ perform នេះហើយបងចង់ឲ្យបងអូនជ្រើសរើសខូចទាំង3មួយណាដែលធ្វើឲ្យបងអូនបដូររសជាតិពីអ្វីដែលបងអូនធ្លាប់មានពីមុនបងចង់ឃើញរសជាតិថ្មីរបស់បងអូនអញ្ចឹងសូមអូនធ្វើការសម្រេចចិត្តចុះOK អរគុណ វ៉ាវ OK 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 យល់បន្ទាប់ពីស្ដាប់ comment ស្ដាប់អ្នកដែលបានជ្រើសរើសអនុញ្ញាតឲ្យប្អូនក្លាយជាកូន team របស់គាត់មានដល់ទៅ3តែការសម្រេចចិត្តมันអាចបានទាំងអស់បានទេយ៉ាងណាក៏ដោយមិនអាចល្អទាំងអស់បានទេគឺសុំតែមួយជាជំរើសចុងក្រោយមនុស្សមិនអាចចិត្តសាវ៉ាបានទេគឺដើរផ្លូវតែមួយឲ្យបានជោគជ័យជ្រើសឲ្យត្រូវត្រូវឲ្យចំផ្លូវត្រូវឲ្យចំផ្លូវគឺយើងនឹងត្រូវជាមួយនឹងផ្នត់គំនិតរបស់យើងយើងអាចដើរលឿនហើយដើរត្រូវដូច្នេះនេះជាពេលវេលារបស់បបោធ្វើការសម្រេចចិត្ត ខ្ញុំចង់ share វិញបងខ្ញុំ freestyle 4បាហើយ4បាចុងក្រោយហ្នឹងខ្ញុំដើរទៅខូចនឹងប្រយ អូឡយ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  ព្រាមហើយស្រេចហើយបងចា OK តាផ្ទះដៃចុះជួយសំឡេងផ្ទះដៃជាច្បាប់ភ្លេងណា បាច់ក៏បានខ្ញុំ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 គោកជាលក្ខណៈ acapella ហ្មងបង OK តារាប់ជូនណា 1 2 3 ពេលនេះម៉ោងនេះខ្ញុំមកប្រឡងនៅលើឆាកមួយនេះ stage នេះខ្ញុំពាក់អាវក្រហម យេ ហើយមកទីនេះមកប្រឡងលើកនេះជាប់អត់បានប្រឡងសងពេលនេះម៉ោងនេះខ្ញុំសូមរើសកំឡោះបាត់ដំបង